หรือสัตว์จอดจอดการถึงเปรย์เหนียงมีนจอดจอดตรอกทมมุยนอกแค่ลมหายวิดาโรงระเป้งบนบูดได้รีบดำเมย์จับเปรย์สีลูกจะดอกจะเป้งมุยรีบจะขอนั่งได้ประลองมุยเคยสุดแต่ผูกมีนไตรกงปึ๊บกองดานจะจะดานั่นจะเจาะเคยหอยมีนเจ็ดเกรดออยู่รีบกับหาថ្ងៃនេះអាចមានលៀបធំណាស់ជាលៀបចម្លែកជាសពថ្ងៃហើយកំពឹសមានបញ្ញាឬចចកថាឆ្នាំហើយក៏និយាយនឹងលោកចចកថាយើងទាំងអស់គ្នាសត្វតែចំណៃបងចចកទាំងអស់ហើយប៉ុន្តែយើងក៏លាក់ពួកនោះបងឯងស៊ីយើងទាំងពួកដូច្នេះមិនឆ្ងាញ់ពិសាទេចចកឆ្លើយថាធ្វើដូចនេះនឹងឆ្ងាញ់ពិសាកពុះឆ្លើយថាត្រូវបងចចកយកយើងទៅលៀងទឹកឲ្យជ្រះស្អាតហើយសឹមស៊ីនោះទៅឆ្នាញ់ពិសាចចកថាដូច្នេះពីនេះនឹងយកបងទៅលៀងបានបើច្រើនដល់ម្លេះកំពុះថាបងចចកកំព្រួយចិត្តខ្ញុំធានាគិតឲ្យបងបានស្រួលប៉ុន្តែត្រូវបងឯងតាមខ្ញុំចចកឆ្លើយឡើងថាបងឯងធ្វើវិញដឹកក៏ខ្ញុំតាមទាំងអស់កំពឹសថាធ្វើដូច្នេះជួបបងឯងជួបបងដេកនៅនាលក្នុងគុំនេះហើយយើងរាល់គ្នានឹងបានតោងខំរងឯងបងឯងនាំយើងទៅរកស្ទឹងបឹងបួនណាដែលមានទឹកថ្លាច្រើនបងឯងលាងយើងឲ្យស្អាតហើយសឹមបងឯងស៊ីឆ្ងាញ់ពិសាតាមចិត្តចង់ឯងជួចចិត្តដល់លោកហើយងុំក៏ធ្វើតាមពីកំពឹសគំពឹសនឹងត្រីក៏បកួលគ្នាតោងរោមចចតើលុះទៅដល់បឹងមួយធំវែងមានទឹកថ្លាល្អចចដើរចុះទៅក្នុងទឹកអស់ត្រីគំពឹសលោតទៅក្នុងទឹកហើយប្រាប់ថាបងចចឯងទៅជញ្ជូនមកឲ្យអស់សិនសិនមកទីឲ្យឆ្អែតតែម្ដងយើងនឹងចាំបងនៅទីនេះចចក៏ទៅជញ្ជូនត្រីនឹងគំពឹសមកលុះត្រាតែអស់ពីទៅទាំងនោះពួកត្រីកំពឹសដើមខ្យងនិងថាចចកជញ្ជូនអស់ហើយក៏នាំគ្នាមុជក្នុងទឹកអត់អស់ទៅហើយចចកដឹងថាកំពឹសមិនឆោតដូច្នោះហើយថាណាស់ដើរទៅបបួលអស់សត្វធំតូចដំរីរមីខ្លាគ្រប់ពីសាសត្វទាំងពស់ខ្លាំងពស់ធំពស់តូចទាំងសត្វហើរគ្មានសេសសល់ដល់តិចបបួលគ្នាមកបាយទឹកបឹងនោះរីងនឹងបានចាប់ត្រីក្នុងបឹងនោះស៊ីអស់បានពួកឆ្លាំធ្វើជាទំនុកអស់សត្វឯទៀតក៏បបួលគ្នាបានសត្វក្នុងបឹងបានថាចចកបបួលគ្នាបាយទឹកឲ្យរីងទាំងបឹងឲ្យណាស់ក៏នាំគ្នាគិតថាយើងធ្វើម្ដេចនឹងបានឲ្យសត្វទាំងអស់នេះលែងបាយទឹកកាលនោះត្រីក្រាញ់ឆ្លើយឡើងថាខ្ញុំនិយាយគេថាបងពុទ្ធិទន្សាយជាអ្នកមានបញ្ញាចេះតបតុកមនុស្សធម៌ជាច្រើនណាស់ហើយបើដូច្នេះខ្ញុំនឹងទៅពឹងបងពុទ្ធិទន្សាយឲ្យមកជួយដោះទុក្ខយើងពួកត្រីគិតគ្នាហើយប្រប្រាត្រីក្រាញ់ទៅអញ្ជើញពុទ្ធិទន្សាយត្រីក្រាញ់ទៅលំនៀលទៅដល់ត្រូវថ្ងៃក៏ក្រៀមសង្ការអស់ដល់យកពុទ្ធិទន្សាយចេញមកពុទ្ធិបានឃើញត្រីក្រាញ់លំនៀលដូច្នោះក៏ទូលថាបងត្រីក្រាញ់ទៅណាត្រីក្រាញ់ធ្វើសុភីទន្សាយហើយមានចិត្តត្រេកអរណាស់និយាយអង្វរថាបងសុភីទន្សាយអនិច្ចខ្ញុំបិទត្រីទាំងអស់ក្នុងបឹងគេប្រើខ្ញុំមកឲ្យអញ្ជើញបងសុភីទន្សាយទៅបិទលឺទាំងសត្វទាំងមនុស្សនិយាយថាបងជាអ្នកមានប្រាជ្ញាចេះកាត់សេចក្តីដល់ទុកបើអ្នកណាកាត់ទុកបងតែងតែទៅជួយដល់ទុកគេមិនដែលខានឥឡូវមានដំរីក្របីគោរមៀនម្នាក់ប្រើក្តាមជ្រូកពស់ធំពស់តូចទាំងសត្វហានគឺកុកក្រៀលបង្គៀងខ្យងតុងតូមក្អែកទឹកប្រវឹកស្មោនទាំងប៉ុន្មានបានបបួលគ្នាមកបាច់ទឹកបឹងឲ្យរីងបានចាប់អស់ត្រីដែលគន្ធាយស៊ីជីចំណីអស់អស់ពីបឹងនឹងឯងបានដូច្នេះបងសុភាទាំងសារនឹងជួយដល់ទុកដល់បងប្អូនខ្ញុំឲ្យបានរួចពីភ័យម្ដងនេះនឹងបានបីគេឈ្មោះតទៅ
អស់យើងនឹងតបគុណបងរូបីទាំងតែឯងយើងនឹងភ្លេចគុណដរាបដល់អស់ជីវិតឯទសាយលើត្រីកាននិយាយអង្វរឆ្នាំក៏ឆ្លើយថាបងតែក្រាញ់ទៅមួយចុះទៅប្រាប់អស់បងប្អូនកុំឲ្យភ័យចាំខ្ញុំជួយដោះឲ្យរួចកុំមានចិត្តបារម្ភឡើយត្រីក្រាញ់ក៏ត្រឡប់ទៅវិញឯទសាយលើប្រឹកប្រហៀមឡើងទៅមុនបងឃើញសត្វកំពុងបាច់ទឹកក៏យកស្លឹកឈើដែលកំពុងជួចលុះមកធ្វើជាសម្បត្តិហើយស្រែកហៅអស់សត្វទាំងនោះថាណែបងប្អូនទាំងអស់ចាំស្ដាប់ខ្ញុំបិទព្រះអិនលោកឲ្យខ្ញុំនាំសម្បត្តិមកប្រាប់គ្រប់ទីថាព្រះអិនលោកមកតែជើងត្រង់ប្រមុំជើងអស់កាប់ក្បាលចុចចោដកធ្លុះកំរៃសអស់សត្វនោះថាជាសម្បត្តិរបស់អិនដូច្នោះហើយណាស់ឲ្យបងជន់គ្នាពីលើកំរៃក្របីរមៀងរមៀងរមៀងស្ទុះបោលរជន់លើពោះខ្លាំងជាទំនុកដាច់ខ្លួនជាពីរជាបីកំណាត់ឃ្លីទំនុកទឹកលេងខ្លាំងអស់សត្វទាំងនោះក៏ទៅជាចំណីត្រីវិញតាំងពីថ្ងៃនោះមកអស់សត្វទាំងពួងតរខ្លាចបញ្ញាសាធិសាយទុកពីលំសាយជាគ្រូបាអាចារ្យទាំងអស់អំដាតជាអាចចម្លងស្លាប់ផងរូបផងពីព្រោះអំដាត